សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមានតអនអីកូនរបស់នាយចយមុខស្អាតគួរឲ្យស្រឡាញ់ណាស់គ្រប់គ្នាបានស្គាល់ហើយនៅសម្រាប់តារាកំប្លែងនាយចយដែលមានមុខមាត់មិនសូវស្អាតរឿងមិនសូវសង្ហាប៉ុន្តែទទួលបានការគាំទ្រខ្លាំងពីទស្សនិកជនដោយសារទេពកោសល្យសិល្បៈរបស់គាត់ទោះបីជារូបរាងមិនសូវសង្ហាក្តីប៉ុន្តែតារាកំប្លែងរូបនេះបានរៀបការប្រពន្ធយ៉ាងស្រស់ស្អាតមិនចាញ់តារាដទៃឡើយជាក់ស្ដែងបច្ចុប្បន្ននេះប្រពន្ធតារាកំប្លែងនាយចយសម្រាលបានបុត្រម្នាក់មានមុខមាត់ស្រស់ស្អាតគួរឲ្យស្រឡាញ់ដោយមិនកាត់ទៅរកឪពុកឡើយចាកូនរបស់នាយចយគឺថាគាត់មានមុខមាត់គួរឲ្យស្រឡាញ់មែនទែនដោយមិនកាត់តាមឪពុករបស់គាត់ទេចាចា៎ហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចា៎អរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា